កន្ត្រកនេះខ្ញុំនឹងឲ្យអ្នក300លីងស៊ីនិងដេនត្រូប៊ីញ៉ូមគុជខ្យងបែបឈុងឡុងរស់បែបហ៊ូមឆេង300សម្រាប់កន្ត្រកមួយនោះមិនមែនជាចំនួនតិចតួចទេបើអ្នកយកវាមកវិញវានឹងសើមនិងដុះផ្សិតគ្មានតម្លៃគាត់មិនមែនល្ងងខ្លៅទេខ្ញុំឃើញពន្លឺចែងចាំងនៅក្នុងភ្នែករបស់គាត់ចង់ឆ្លៀតឱកាសពីស្ថានភាពលំបាករបស់ខ្ញុំហើយកំតិចកន្ត្រកកំជុលអស់ដំបងពីលេងវូដុងគិតថាវាតិចពេកទេវាមិនតិចទេតើវាជាអ្វីទៅគាត់គិតថាចិត្តរបស់អ្នកមិនស្មោះត្រង់កាលពីសម័យម្ដាយរបស់ខ្ញុំអ្នកបានញ៉ាំផ្សិតត្រចៀកកណ្ដឹងឈើបន្តិចបន្តួចហើយអ្នកញ៉ាំផ្សិតក្នុងថង់ពន្លកឫស្សីស្ងួតអ្នកអាចរកឃើញកំហុសជាមួយអ្វីគ្រប់យ៉ាងពីឈីងស៊ីហ្គោនោះជាច្បាប់នៃអាជីវកម្មទំនិញភ្នំមែនហើយខ្ញុំមិនលក់តាមច្បាប់របស់អ្នកនៅថ្ងៃនេះទេប្រសិនបើខ្ញុំនិយាយថាខ្ញុំមិនទិញគ្មាននរណាម្នាក់នៅក្នុងទីក្រុងហ៊ានទិញទេខ្ញុំនឹងទៅទីរួមខេត្តវាជិតជាងការលុតជង្គង់នៅចំពោះមុខអ្នកទៅឆ្ងាយទៅយើងមិនទិញទំនិញរលុងទេចាំបន្តិចសិនតើមានក្លិនអ្វីនៅក្នុងអណ្ដូងរ៉ែនេះមិនមែនជាខ្យាដំរីដើមឈើធម្មតាទេវាមើលទៅដូចជាផ្សិតព្រៃដើម Dendrobium ទាំងនេះខ្លីក្រាស់និងមានស្បែកពណ៌បៃតងដូចដែកពួកវាគួរឲ្យចាប់អារម្មណ៍តើអ្នកបានពិនិត្យមើលស្ថានីយ៍សាកល្បងខន្ធីនិងស្ថានីយ៍គ្រឿងចក្រកសិកម្មហើយឬនៅមែនហើយភោជនីយដ្ឋានម្ហូបអុស្ត្រាអាចយកបានខ្លះប៉ុន្តែបាច់របស់អ្នកនេះគួរតែត្រូវបានត្រួតពិនិត្យដោយអ្នកចែកចាយអុស្ត្រាបុរាណអ្នកមិនយកវាទេរបស់ល្អមិនគួរត្រូវបានលក់ក្នុងតម្លៃខ្ពស់ហួសហេតុពេកទេទៅសួរអ្នកគ្រប់គ្រងឆេនពីអ្នកចែកចាយអុស្ត្រាបុរាណមេឃតូចព្រៃគុណភាពមិនល្អទេវាមិនមែនថាវាអន់ទេវាគ្រាន់តែកម្រពេកដាក់ឈ្មោះតម្លៃរបស់អ្នកមេឃតូចមួយមានតម្លៃ8,000ក្នុងមួយមុខផើងគំរូ10ដែលមានទម្ងន់ 2.51 ជីនមានតម្លៃ3,200វិជ្ជបញ្ជីធ្ងន់មានតែរុក្ខជាតិគំរូប៉ុណ្ណោះមិនមែនរុក្ខជាតិមេទេគឺ2,000និងឫសគំរូរបស់វឹងហុងគឺ1,800សរុបចំនួន15,000អ្នកគ្រប់គ្រងឆេនតម្លៃរបស់អ្នកទាបពេកនេះមិនមែនជាផលិតផលភ្នំធម្មតាទេនេះជាម្ជុលអុសដំបងពីលេងយូដងប្រសិនបើអ្នកចង់បានការផ្គត់ផ្គង់ដែលមានស្ថិរភាពនាពេលអនាគតកុំបណ្ដេញមនុស្សចេញជាលើកដំបូង18,000ការទូទាត់ជាសាច់ប្រាក់យល់ព្រមថ្ងៃនេះគ្រាន់តែជាគំរូប៉ុណ្ណោះខ្ញុំមិនអាចធានាថាវានឹងមានជារៀងរាល់ថ្ងៃទេអ្នកហាក់ដូចជាមិនកំពុងលក់អុសជាលើកដំបូងទេមានតែអ្នកដែលរងការខាតបង់លើកដំបូងប៉ុណ្ណោះដែរធ្វើដូចជាវាជាលើកដំបូងរបស់ពួកគេមករកខ្ញុំជាមុនសិននៅពេលដែលអ្នកមានទំនិញយល់ព្រមប៉ុន្តែវាជាការប្រមូលផលការពារខ្ញុំនឹងមិនជីកយករបស់មិនទាន់ពេញវ័យទេមិនថាតម្លៃប៉ុន្មានទេគួរឲ្យចាប់អារម្មណ៍គឺលោកម្ចាស់ខ្ញុំនៅទីនេះដើម្បីសងបំណុលរបស់ខ្ញុំគឺបំណុលអ្វីម្ដាយរបស់ខ្ញុំជំពាក់អ្នកមុនពេលគាត់ស្លាប់គាត់និយាយឥតឈប់ឈរថាគាត់មានអារម្មណ៍មិនស្រួលអំពីការជំពាក់ប្រាក់ឥឡូវនេះវាត្រូវបានសង្ហើយបំណុលត្រូវបានដោះស្រាយហើយគឺបងប្រុសឆេនអ្នកបានរកលុយបានច្រើនហើយម្សិលមិញអ្នករស់នៅក្នុងខ្ទមមួយហើយថ្ងៃនេះអ្នកកំពុងសងបំណុលរបស់អ្នកតើគាត់បានរកឃើញអ្វីមួយនៅក្នុងរូងភ្នំខូដមេសទេសាន់ហេលុយរបស់អ្នកមកលឿនណាស់កុំប្រើប្រាក់ចំណេញដែលរកបានដោយខុសច្បាប់ដើម្បីធ្វើពុតជាកូនខ្ញុំបានទិញកន្ត្រកកំជុលខូដមេសមួយនិងយកឫសរបស់ Sophora japonica ពីរូងភ្នំសត្វល្អិត CG10 Pots ពីហាងអុស្ត្រាបុរាណ Jaren ក្នុងតម្លៃសរុប18,000 18,000សម្រាប់កន្ត្រកអុស្ត្រា18,000រូងភ្នំនោះធ្លាប់ស្ថិតនៅក្នុងភូមិមែនទេវាគ្មានភ្នំឬដីទេតើឱសថទាំងនោះមកពីណាមែនហើយតើអ្នកណាដឹងថាវាត្រូវបានជីកពីការដ្ឋានសំណង់មួយក្នុងភូមិចៅហ្វាយលូអ្នកនិយាយថាលុយរបស់ខ្ញុំត្រូវបានរកដោយខុសច្បាប់ហើយអ្នកនិយាយថាខ្ញុំបានលួចអុសពីភូមិតើភស្តាំងនៅឯណាអណ្ដូងរ៉ែដែលគេបោះបង់ចោលទំហំ3ហិកតានិងជំរាលទេនៅច្រកចូលអណ្ដូងរ៉ែជួលរយៈពេល15ឆ្នាំឆៅសេស៊ីវគឺជាសាក្សីស្នាមដៃរបស់គាត់នៅទីនេះមាត្រា3នៃកិច្ចសន្យាចែងថាប្រាក់ចំណេញពីការលក់ផលិតផលភ្នំផ្សិតនិងអុសនៅក្នុងតំបន់កិច្ចសន្យាជារបស់អ្នកម៉ៅការខ្ញុំមិនប៉ះសារធាតុរ៉ែឬវត្ថុបុរាណវប្បធម៌ដែលជីកយករ៉ែនោះទេប៉ុន្តែម្ជុលអុសមួយបាច់នេះត្រូវបានកំណត់អត្តសញ្ញាណសាកល្បងនិងមានកំណត់ត្រាប្រមូលផលអ្នកនិយាយថាវាមិនមែនជារបស់ខ្ញុំទេសូមបង្ហាញភស្តុតាងមកខ្ញុំសានហ៊ឺសិនស៊ីនិយាយឲ្យត្រង់ទៅខ្ញុំច្រណែនណាស់15,300យន្តក្នុងមួយកន្ត្រកតើអ្នកណាមិនច្រណែនថ្លៃស្នាក់នៅរបស់កូនខ្ញុំនៅតែខ្វះ260យន្តឃើញអ្នកលក់បានប្រាក់ច្រើនយ៉ាងនេះធ្វើឲ្យខ្ញុំមានអារម្មណ៍មិនស្រួលប៉ុន្តែនៅពេលដែលអ្នកចុះកិច្ចសន្យារូងភ្នំនេះខ្ញុំមិនហ៊ានចូលទេខ្ញុំមិនមានសិទ្ធិនិយាយថារូងភ្នំនេះជារបស់ខ្ញុំទេខ្ញុំនឹងនិយាយវាតែម្ដងគត់នៅថ្ងៃនេះរូងភ្នំនេះជារបស់ខ្ញុំហើយគ្មាននរណាម្នាក់អាចយកវាពីខ្ញុំបានឡើយអ្នកណាដែលនិយាយថាខ្ញុំបានលួចបោកប្រាស់ឬថាលុយរបស់ខ្ញុំខ្វក់សូមបង្ហាញភស្តុតាងមកខ្ញុំប្រសិនបើអ្នកមិនមានភស្តុតាងទេ
កុំបង្កាច់បង្ខូចទំនិញរបស់ខ្ញុំដោយពាក្យសម្ដីរបស់អ្នកទីជូតាអ្នកពិតជាចង់ឃើញមែនទេ18,000 យួនក្នុងមួយកន្ត្រកឯងមិនចង់ដឹងថាមានអ្វីនៅខាងក្នុងទេតើឯងកំពុងធ្វើអ្វីនៅច្រកចូលរូងភ្នំរបស់ខ្ញុំនៅពាក់កណ្ដាលអាធ្រាត្រគ្រាន់តែដើរកាត់ជាមួយថង់មួយខ្ញុំមិនបានចូលទៅទេបើឯងចូលទៅយើងនឹងមិននិយាយគ្នានៅទីនេះទេយើងនឹងនិយាយគ្នានៅក្នុងប៉ុស្តិ៍ប៉ូលីសខ្ញុំបានឃើញអ្នកទាំង3មកពីចុងខាងលិចនៃភូមិហើយដេកផ្កាប់មុខនៅច្រកចូលរូងភ្នំអស់រយៈពេលយូរប្រសិនបើសានហឺមិនបានប្រទេសឃើញឯងជាមុនទេឯងប្រកាសជាលួចចូលហើយពូឈីនខ្ញុំពិតជាមិនបានលួចទេខ្ញុំមិនបានលួចទេព្រោះខ្ញុំមិនមានពេលចៅទីជូខ្ញុំនឹងផ្ដល់ជម្រើសពីរដល់អ្នកអ្វីទី1ខ្ញុំនឹងទៅក្រុងជាមួយចៅជីស៊ូដើម្បីរាយការណ៍ទី2បង់ថ្លៃសោហើយជួសជុលរបងច្រកចូលរូងភ្នំនៅថ្ងៃស្អែកទីជូសានហឺបានអត់អន់ឲ្យឯងរួចហើយប្រសិនបើមនុស្សបង្កើតរឿងនៅក្នុងទីក្រុងឪពុកម្ដាយរបស់ឯងក៏នឹងមិនមើលទៅល្អដែរមិនអីទេទុកថងទៅហេតុអ្វីឯងមិនទៅតែដើរកាត់ទេអ្នកមិនត្រូវការរបស់នេះទេប្រសិនបើអ្នកគ្រាន់តែដើរកាត់ឈូសែនអ្នករងចាំជេស៊ីជំនាញរបស់អ្នកល្អណាស់ឈប់លួចមើលហើយខ្លាយជាអ្នកកង្វល់តើអ្នកចាប់ចោលបានយប់មិញទេតើអ្នកណាជាចោលខ្ញុំមិនបានលួចទេគាត់និយាយថាគាត់គ្រាន់តែដើរកាត់ជាមួយកាបូបទាន់សម័យណាស់យុវជនឲ្យតើអ្នកទិញរបស់ច្រើនយ៉ាងនេះសម្រាប់អ្វីដើម្បីជួសជុលរូងភ្នំការខ្លាយជាអ្នកមានគឺខុសគ្នាទិញមួកនិងសំណាញ់លុយនេះត្រូវបានចំណាយយ៉ាងល្អមួយនេះត្រូវការជំនួសវាថ្មនៅទីនោះរលុងនិងស្រាលវាបានស្ទះប្រឡាយជីកតើអ្នកទាំងពីរកំពុងសាងសង់រូងភ្នំឬវាមានប្រសិនបើអ្នកទំនេរសូមជួយផងហេតុអ្វីបង់ប្រាក់ឲ្យខ្ញុំប៉ុន្មាន2 យន្តក្នុងមួយថ្ងៃខ្ញុំមិនត្រូវការ2 យន្តនោះទេកុំបារម្ភអីអ្នកណាថាពួកគេមិនធ្វើវាដំបូងឡើយមកចាត់ទម្លាប់លួចមើលនោះពូថេនហេតុអ្វីបានជាអ្នកបន្តនិយាយរឿងនេះជីកប្រឡាយអ្នកពិតជាចង់បញ្ជាខ្ញុំមែនទេវាមិនមែនជារឿងអាម៉ាស់ទេក្នុងការធ្វើការដើម្បីលុយការលួចមើលគឺអាម៉ាស់ណាស់ចូលមានចិត្តស្លូតបូតកុំបំបែកវាអីទីជូអ្នកពិតជាធ្វើការឲ្យសានហេឥឡូវនេះមែនទេខ្ញុំកំពុងទទួលបានប្រាក់ខែខ្ញុំមិនធ្វើការដោយឥតគិតថ្លៃទេបងសានហេរទេសនេះធ្ងន់ណាស់ហៅថៅកែអ្នកពិតជាបានលើកឡើងមែនតើអ្នកចង់បានប្រាក់ខែរបស់អ្នកទេថៅកែបន្ថយល្បឿនបងសានហេមិនរើសថ្ងៃនេះទេចុះហាងលក់អស់វិញរងចាំលុយឡើងដោយខ្លួនឯងរងចាំវាឡើងវាមានភាពរស់រវើកណាស់ស៊ូសានហេតើអ្នកកំពុងព្យាយាមលួចការងាររបស់ខ្ញុំឬខ្ញុំមិនលួចទេអ្នកដែលអ្នកភូមិចង់លក់ឲ្យគឺជាអាជីវកម្មផ្ទាល់ខ្លួនរបស់ពួកគេខ្ញុំបានទិញទំនិញទាំងនេះអស់រយៈពេលជាង10ឆ្នាំមកហើយដូច្នេះអ្នកបានកាន់វាអស់រយៈពេលជាង10ឆ្នាំមកហើយប្រយ័ត្នពាក្យសម្ដីរបស់អ្នកតើអ្នកពិតជាគិតថាគាត់អាចលក់បានក្នុងតម្លៃខ្ពស់បន្តទៀតឬទីរួមខេត្តនៅឆ្ងាយតើអ្នកណានឹងផ្ដល់សំណងប្រសិនបើទំនិញខូចប្រសិនបើហាងរបស់គាត់លែងចង់បានវាទៀតអ្នកនឹងយំសោកយ៉ាងហោចណាស់គាត់ស្មោះត្រង់ហើយបានដោះស្រាយរឿងទល់មុខគ្នាចុះអ្នកវិញអ្នកនៅជំពាក់ខ្ញុំ20 ប៊ីយ័ន16 យ័ននិង50 សេនព្រមទាំងលុយសម្រាប់ពន្លករុស្ស៊ី
កន្ត្រកនេះខ្ញុំនឹងឲ្យអ្នក300លីងស៊ីនិងដេនត្រូប៊ីញ៉ូមគុជខ្យងបែបឈុងឡុងរស់បែបហ៊ូមឆេង300សម្រាប់កន្ត្រកមួយនោះមិនមែនជាចំនួនតិចតួចទេបើអ្នកយកវាមកវិញវានឹងសើមនិងដុះផ្សិតគ្មានតម្លៃគាត់មិនមែនល្ងងខ្លៅទេខ្ញុំឃើញពន្លឺចែងចាំងនៅក្នុងភ្នែករបស់គាត់ចង់ឆ្លៀតឱកាសពីស្ថានភាពលំបាករបស់ខ្ញុំហើយកំតិចកន្ត្រកកំជុលអស់ដំបងពីលេងវូដុងគិតថាវាតិចពេកទេវាមិនតិចទេតើវាជាអ្វីទៅគាត់គិតថាចិត្តរបស់អ្នកមិនស្មោះត្រង់កាលពីសម័យម្ដាយរបស់ខ្ញុំអ្នកបានញ៉ាំផ្សិតត្រចៀកកណ្ដឹងឈើបន្តិចបន្តួចហើយអ្នកញ៉ាំផ្សិតក្នុងថង់ពន្លកឫស្សីស្ងួតអ្នកអាចរកឃើញកំហុសជាមួយអ្វីគ្រប់យ៉ាងពីឈីងស៊ីហ្គោនោះជាច្បាប់នៃអាជីវកម្មទំនិញភ្នំមែនហើយខ្ញុំមិនលក់តាមច្បាប់របស់អ្នកនៅថ្ងៃនេះទេប្រសិនបើខ្ញុំនិយាយថាខ្ញុំមិនទិញគ្មាននរណាម្នាក់នៅក្នុងទីក្រុងហ៊ានទិញទេខ្ញុំនឹងទៅទីរួមខេត្តវាជិតជាងការលុតជង្គង់នៅចំពោះមុខអ្នកទៅឆ្ងាយទៅយើងមិនទិញទំនិញរលុងទេចាំបន្តិចសិនតើមានក្លិនអ្វីនៅក្នុងអណ្ដូងរ៉ែនេះមិនមែនជាខ្យាដំរីដើមឈើធម្មតាទេវាមើលទៅដូចជាផ្សិតព្រៃដើម Dendrobium ទាំងនេះខ្លីក្រាស់និងមានស្បែកពណ៌បៃតងដូចដែកពួកវាគួរឲ្យចាប់អារម្មណ៍តើអ្នកបានពិនិត្យមើលស្ថានីយ៍សាកល្បងខនធីនិងស្ថានីយ៍គ្រឿងចក្រកម្មហើយឬនៅមែនហើយភោជនីយដ្ឋានម្ហូបអស់អាចយកបានខ្លះប៉ុន្តែបាច់របស់អ្នកនេះគួរតែត្រូវបានត្រួតពិនិត្យដោយអ្នកចែកចាយអស្ចារ្យបុរាណអ្នកមិនយកវាទេរបស់ល្អមិនគួរត្រូវបានលក់ក្នុងតម្លៃខ្ពស់ហួសហេតុពេកទេទៅសួរអ្នកគ្រប់គ្រងឆេនពីអ្នកចែកចាយអស្ចារ្យបុរាណមេឃតូចព្រៃគុណភាពមិនល្អទេវាមិនមែនថាវាអន់ទេវាគ្រាន់តែកម្រពេកដាក់ឈ្មោះតម្លៃរបស់អ្នកមេឃតូចមួយមានតម្លៃ8,000ក្នុងមួយមុខផើងគំរូ10ដែលមានទម្ងន់ 2.51 ជីនមានតម្លៃ3,200 វិជ្ជបញ្ជីធ្ងន់មានតែរក